1000 តោន បាទ សម្រាប់ ការងារ asphalt concrete របស់ យើង នៅ ផ្លូវ OTRES 2 ផ្លូវ ខ្សែ ទី 2 សម្រាប់ main road ផ្លូវ ធំ ហើយ មួយ ជំហាន បាទ ការងារមួយថ្ងៃហ្នឹងជាង 2000 ម៉ែត្របាទស្អែកយើងនៅបន្តមួយជំនាញទៀតសម្រាប់ការងារពុតកៅស៊ូរបស់យើងគឺប្រភេទ asphalt concrete